គោរពនឹងជម្រាបសួរប្រិមត្តទស្សនិកជនដែលកំពុងតែតាមដានទស្សនាមកកញ្ចក់ទូរទស្សន៍កម្ពុជាប៉ូលីស 8HD ជួបគ្នានៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកដែលមានការផ្សាយផ្ទាល់ជូនទស្សនាចាប់ពីវេលាម៉ោង7រហូតដល់ម៉ោង9បាទសួស្ដីប្រិមត្តទស្សនិកជនដែលតែងតែទស្សនារៀងរាល់ព្រឹកបាទថ្ងៃណាក៏ជួបមុខដែរបាទនៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលយើងនឹងជម្រាបជូនប្រិមត្តទស្សនិកជនបាទចា៎ហើយកម្មវិធីរបស់យើងលើកយកនៅវគ្គទី1សម្រាប់ព័ត៌មានជាតិចាសំខាន់តកតងទៅនឹងការអភិវឌ្ឍរីកចម្រើនចានៅក្នុងប្រទេសកម្ពុជារបស់យើងហើយវគ្គទី2យើងនឹងជម្រាបជូនសម្រាប់ព្រឹត្តិការណ៍ព័ត៌មានចាសន្តិសុខសង្គមដែលនិយាយអំពីចាផលអវិជ្ជមានក៏ដូចជាភាពចាគ្មានស្ដាប់ធ្នាប់ចានៅទីកន្លែងណាមួយនៅក្នុងប្រទេសជាតិចាកម្ពុជាក៏ដូចជាព័ត៌មានដែលជាបច្ចុប្បន្នភាពព័ត៌មានមកជម្រាបជូនផងដែរនៅថ្ងៃនេះចាវគ្គទី1យើងនឹងជម្រាបជូនព័ត៌មានតកតងទៅនឹងវិស័យកសិកម្មចារុក្ខាប្រមាញ់និងសាទគឺឯកឧត្តមចារដ្ឋមន្ត្រីអ្វីសខុនបានអញ្ជើញជាអធិបតីនៅក្នុងពេតិកាសាធារណៈនៅស្រុកកំពង់សៀមខេត្តកំពង់ចាមឯកឧត្តមសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានស្រុកកំពង់សៀមខេត្តកំពង់ចាមបានអញ្ជើញជាអធិបតីនៅក្នុងវេទិកាសាធារណៈដើម្បីត្រួតពិនិត្យនិងគាំទ្រការអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចាត់ការដំណាក់កាលទី3របស់រាជរដ្ឋាភិបាលដែលត្រូវបានរៀបចំធ្វើឡើងនៅភូមិក្រូចសោចឃុំហាន់ជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមលោកស្រីកឹមឆយអភិបាលស្រុកកំពង់សៀមបានអានរបាយការណ៍ឆ្លុះបញ្ចាំងឲ្យឃើញពីស្ថានភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋផលចាលទ្ធផលនៃការអនុវត្តគោលនយោបាយភូមិឃុំមានសុខភាពនិងការងារបង្កបង្កើនផលកសិកម្មដែលឡែកការប្រារព្ធធ្វើវេទិកាសាធារណៈនេះពេលនេះគឺមានប្រជាពលរដ្ឋចូលរួមមកពីភូមិចំនួន4របស់ឃុំហាន់ជ័យសរុបប្រមាណជាជាង200នាក់ឯកឧត្តមរដ្ឋមន្ត្រីវិញសខុនបានលើកឡើងពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដោយសម្រេចបានសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រឆ្លើយតបទៅនឹងបំណងប្រាថ្នារបស់ប្រជាពលរដ្ឋក៏ដូចជាសមាហរណកម្មប្រទេសជាតិជាមួយនឹងសហគមន៍នៃបណ្ដាប្រទេសក្នុងតំបន់និងពិភពលោកឯកឧត្តមរដ្ឋមន្ត្រីក៏បានបកស្រាយជូនដល់ប្រជាពលរដ្ឋផងដែរអំពីដំណើរការអភិវឌ្ឍវិស័យកសិកម្មជាតិចាគឺដែលប៉ុន្មានឆ្នាំចុងក្រោយនេះផលិតកម្មកសិកម្មគឺមានការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងកិច្ចដំណើរការវេទិកាឱកាសនោះក៏មានការលើកឡើងរបស់តំណាងប្រជាពលរដ្ឋតាមបណ្ដាភូមិនានានៅក្នុងឃុំហាន់ជ័យនៅបញ្ហាប្រឈមមួយចំនួនដូចជាការធ្វើនេសាទខុសច្បាប់បញ្ហាផ្សារកសិផលការតបជួបបណ្ដាញចរន្តអគ្គិសនីការជួសជុលកែលម្អផ្លូវចាស់លំជនបទនិងការស្ដារប្រព័ន្ធប្រឡាយស្រោចស្រពរួមជាមួយនឹងសំណុំពរស្នើសុំដោះស្រាយទាំងផ្នែកអាណាចក្រនិងពុទ្ធចក្រផងដែរឯកឧត្តមរដ្ឋមន្ត្រីវិញសខុនបានមានប្រសាសន៍បកស្រាយនៅរាល់សំណុំពរក៏ដូចជាសំណួរនឹងការងឿងឆ្ងល់របស់ប្រជាពលរដ្ឋទាំងអស់ធ្វើការបូកសរុបលទ្ធផលវេទិកាសាធារណៈនេះឱកាសនោះនឹងបានធ្វើការដោះស្រាយជូនដល់ប្រជាពលរដ្ឋនៅកិច្ចការមួយចំនួនដែលមានលក្ខណៈជាក់ស្ដែងនិងចាត់ទុកជាអតិភិបឋិតក្នុងបរិយាកាសសប្បាយរីករាយនិងទទួលបានធៀបចូលបំរើឲ្យកិច្ចការស្ដារនិងអភិវឌ្ឍភូមិឃុំនៅទីនេះឲ្យមានការរីកចម្រើនបន្ថែមទៀតបាទ